ពេលដែលគោរពទង់ជាតិចាក់គោរពទង់ជាតិគោរពសាប់អោស្នែមាសបងបួយបួយណាកាលណាយើងចាក់អរិញណែអាមញ៉េតូហ្វូនោះណាកសែតោអុយដល់អរិញណែណាដែលគ្នាកាន់ណាអាហ្នឹងណាពេលយប់គ្នាវាទៅយាមហើយទៅយាមគឺចាក់អាភ្លេងស្ដាប់ចឹងទៅហើយដកអាហ្នឹងដល់ទៅពេលព្រលឹមឡើងវាភ្លេចដកវាភ្លេចដោអាកសែតដល់គ្រប់ទូជាតិគ្រប់សាប់ប្រៃនេះអោស្នែមានបងចេញមកអូទៅខ្ញុំខ្លាចបំផុតខ្លាចរឿងគ្រប់ទូជាតិហើយខ្ញុំភ័យបំផុតភ័យត្រង់រឿងពេលគ្រប់ទូជាតិនឹងឯងហើយរឿងហ្នឹងវាកើតណាកើតនៅក្នុងស្រុកក្រូចឆ្មានឹងឯងកើតនៅក្នុងស្រុកក្រូចឆ្មានៅឆ្នាំ1982ពេលនោះបងប្រុសរបស់ខ្ញុំគាត់នៅធ្វើចវាយស្រុកស្រុកកុឆ្មានេះខ្ញុំមកកាន់ស្រុកកុឆ្មានេះមកដេកនៅស្រុកកុឆ្មាមុនប្រមុខខ្ញុំទៅដេកនៅខាងក្រោយមកខាងកណោះដេកកណោះមួយយប់ហើយបានមកដេកខាងនេះសួរសុខទុក្ខប្រជាពលរដ្ឋដល់ទៅពេលជួបជុំអញ្ចឹងពេលដែលគោរពទង់ជាតិចាក់គោរពទង់ជាតិគោរពសាប់អោស្នែមាសបងបួយបួយណាកាលណាយើងចាក់អរិញណែអាមញ៉េតូហ្វូនោះណាកសែតោអុយដល់អរិញណែណាដែលគ្នាកាន់ណាអាហ្នឹងណាពេលយប់គ្នាវាទៅយាមហើយទៅយាមគឺចាក់អាភ្លេងស្ដាប់ចឹងទៅហើយដកអាហ្នឹងដល់ទៅពេលព្រលឹមឡើងវាភ្លេចដកវាភ្លេចដោអាកសែតដល់គ្រប់ទូជាតិគ្រប់សាប់ប្រៃនេះអោស្នែមានបងចេញមកអូទៅខ្ញុំខ្លាចបំផុតខ្លាចរឿងគ្រប់ទូជាតិហើយថ្ងៃមុននៅក្រសួងណែដែនដីនេះប៉ារ៉ាគ្រប់ទូជាតិបាត់ដល់គោរពទង់ជាតិបិទអានោះចាក់អត់ចេញហើយធ្វើអីវាហើយបន្តទៅយើងថាហើយប៉ណ្ណឹងបានហើយប៉ណ្ណឹងដើរចេញថាបើដើរចេញបាន3ជំហានស្រាប់តែអានោះឬសោសំលេងឡើងទៅមិនអត់ទីជាមួយនឹងគ្រឿងម៉ាស៊ីនប្របាអញ្ចឹងទេម៉ាស៊ីនជាគ្រប់សាលាទាំងអស់គឺចាប់ផ្ដើមឲ្យកូនសិស្សគោរពទង់ជាតិរួចហើយគឺឲ្យជ្រៀងផ្ដាល់មកទីហ៊ានប្រជុំជួរក៏ត្រូវឲ្យរៀនឲ្យធ្វើអាហ្នឹងដើម្បីយើងលំហាត់ឡើងវិញលំហាត់ឡើងវិញណាអានេះគឺជារឿងមួយដែរតែយើងគួរធ្វើណាPower Plus. Power to win.